ការនាំចេញត្បូងនិងគ្រឿងអលង្ការលើកលែងមាសនៅក្នុងរយៈពេល6ខែដំបូងនៃឆ្នាំ2023នេះមានតម្លៃសរុបជាង4000លានដុល្លារអាមេរិកតាមសេចក្តីរាយការណ៍នៅលើទំព័រសារព័ត៌មាន Donation បានអះអាងថាក្រំតែនៅក្នុងខែមិថុនាមួយតម្លៃនៃការនាំចេញមានតម្លៃសរុបជាង737លានដុល្លារកើនឡើងជាង31%លោកស៊ូមេត ប្រាសុងផុងឆៃនាយកវិទិស្ថានត្បូងនឹងគ្រឿងអលង្ការថៃបាននិយាយថាលោកពេញចិត្តនឹងការកើនឡើងនៃការនាំចិញ្ចហើយបានបន្តថាសម្រាប់ឆមាទី1នៃឆ្នាំ2023ការនាំចិញ្ចត្បូងនឹងគ្រឿងអលង្ការដោយមិនរាប់បញ្ចូលមាសពាណិជ្ជករថៃអាចសម្រេចការនាំចិញ្ចមានតម្លៃរហូតដល់ច្រៀង4200លានដុល្លារអាមេរិកកើនឡើងប្រមាណជា9% លោកបានអះអាងទីថាក្រំតែនៅក្នុងខែមិថុនាតែមួយខែការនាំចេញដបងនិងគ្រឿងអាលង្ការមានដំឡៃសរុបជាង737លានដុល្លារកានឡើងជាង31%នេះគឺជាសមិទ្ធផលនៃការធ្វើពាណិជ្ជកម្មគ្រឿងអាលង្ការថៃប៉ុន្តែសម្រាប់និន្នាការទៅមុខលោកស៊ូមេតក៏នៅតែមិនទាន់ប្រកាសឲ្យទីថាដោយសារតែស្ថានភាពសេដ្ឋកិច្ចពិភពលោករួមទាំងអតិផរណានិងភាពមិនច្បាស់លាស់ នៅតែបង្កជាបញ្ហាប្រឈមបើទោះបីជាមានការគ្រប់គ្រងពីវិស័យសេវាកម្មនិងទីផ្សារក៏ដោយកាលកើបឡើងវិញនៃសេដ្ឋកិច្ចពិភពលោកនៅក្នុងអំឡុងឆមាសទី2នៃឆ្នាំនេះនៅតែមានភាពយឺតយ៉ាវដោយសារតែអតិផលណាបន្តកើនឡើងនិងអស្ថិរភាពសេដ្ឋកិច្ចស្ថានភាពសេដ្ឋកិច្ចសំខាន់តាមនៅក្នុងក្រុមប្រទេស G7 រួមទាំងสหរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងអាល្លឺម៉ង់ កំពុងប្រឈមមុខនឹងបញ្ហាប្រឈមខ្លាំងបើធៀបទៅនឹងប្រទេសដទៃទៀតនេះគឺគឺនេះគឺដោយសារតែបញ្ហាស្ថាប័នហិរញ្ញវិទ្យាសម្ពីតអត្តធរណកម្មនឹងការកានឡើងនៃការចំណាយហិរញ្ញវិទ្យាលើអត្រាការប្រាក់និងកោរិយោបាយគ្រប់គ្រងតੰរងដែលប៉ះពាល់ដល់ផលិតកម្មការវិនិយោគនិងការប្រើប្រាស់តាមស្ថិតិដែលទទួលបានកំណើននៃការនាំចិញ្ចឹមគ្រឿងអលង្ការថៃគឺកើនខ្លាំងនៅកោះហុងកុង ដោយមានកំណើនរហូតដល់ទៅជាង184%ជប៉ុនកើនឡើង6%អ៊ីតាលីកើន47%អារ៉ាប់អេមីរ៉ាតកើនឡើងជាង22%និងសង្ហារីកើន74%នៅឡើយទីផ្សារដទៃទៀតដូចជាសហរដ្ឋអាមេរិកធ្លាក់ចុះ7.9%អាលម៉ង់ចុះ18%ចក្រភពអង់គ្លេសធ្លាក់ចុះជាង16% នឹងស្វិស7.3%ហើយសម្រាប់ឥណ្ឌាបានឃើញការថយចុះគួរឲ្យកត់សម្គាល់បំផុតគឺ765%